សូមគោរពជំរាបសួរគណៈកម្មការបងប្អូនទស្សនិកជនទាំងអស់ដែលនៅទីនេះអញ្ចឹងថ្ងៃនេះដែរខ្ញុំបាទមានព្រមវិហារធម៌បុណ្យនិងឧខុងអុកឡុកឋានលើអញ្ចឹងសូមគោរពអញ្ជើញតាមដានទស្សនាដល់មិត្តត្រីទឹកពីអើយបិចទៅតោះអើយចូលទៅសិក្សាវិជ្ជានៅភ្នំសៅលេងរៀនចេះស្អីខ្លះបើលោកតានិយាយបរិយចេះរុចចេះក្រៅដល់លោកតាអើចឹងតោះសួរចៅមិនសន្ទួរពាក្យតប្រមវិហារធម៌ប្រែថាបិចទៅទឹកពី បលុកតាប្រមវិហារធោះប្រែថាកាសលៃកាសដបណ្ដៃដែលមានដើមមានចំពោះបុតហូហើយប្រមវិហារធោះប្រែថាព្រំសោធរនៅក្នុងវិហារអេអីមិនបានប្រែទៅជាចឹងវិញលោកតាអើហើយមិនចេះបបែកពាក្យទេអីពាក្យថាប្រមវិហារបងនឹងធោះបើមិនអោយប្រែថាព្រំសោធរនៅក្នុងវិហារយ៉ាងម៉េចឲ្យចောက်ប្រែថាព្រំជ្រីក្រៅអូខេក្នុងវិហារអីអើតបតលោកតាចៅជួយមិនត្រូវតែដល់ពេលចេះទៅសឹកសើវិជានៅព្រំសោលេងនៅអត់បានរៀនសូត្រអីទេលោកតា ពួកចប់រវល់ដាក់បាយឲ្យច្បាស់អូអីបាយបាយចឹកបើតាពួកថាលោកសោកសៅលេងចប់រវល់បោះអូពីសាច់អេក្រៃសោកសៅលេងឆាត់ទៅបោះពោះទេបើលោកតាចាត់ទៅបោះពោះពេកថ្ងៃមួយឆាត់ចប់បលែងឆៅបណ្ដៃរៀអាចពេញប្រវត្តិពេតបាត់ប្រាប់តាខ្វាច់ជីវិតចាប់តាំងពីថ្ងៃនោះមកថ្ងៃដល់ក៏ឆាក្តៅនឹងវាជួលគ្រឿងសាច់ឆ្កែដែរលោកតាអូយសោកសៅលេងឆាត់ឆ្កែឆ្កែដល់ហើយវាស្ដាយដាស់ក៏តានឹងបោះអត់មានអាណាដល់អត់ស
Brand, Somerica, to Prabacom, Minamang, Tul Chang Tul Twai. Lo, look Minamang all winter, Chandy J. Pram Jim Plimo. Grab Twipe and Comper and Long Awareness and not eating in a bathroom, Tracen or Kong and take out of him. Mantram the Banangitian, somebody the iPhone 5 go to Bapra Mad, I sat on the Crown Prairie and Mano, got Tracen or Kong Luya the Banai. Huh? Say, huh? ទូរស័ព្ទនឹងស្វាមីយើងទៅទិញអើយអ្នកណាខ្លាំធំម្លេះហ៎អ្នកមានកលែងសូមអូនស្ងប់ប្រទេសសិនចុះចាំម្ចាស់បងទិញ Lo, yên chinh prehrit binchi, ao luk me tom sina promok, dung nom kong tom tevada, chinh mama grab by side fighting rai mute chop. Toto prehrit binchi, brad, dot the dog here, but then. My boy, at the place of home, I'm up now, as soon as you want to ask for anything, but for a bite, you send up promok all the last game, just the big boy at the autumn, but chucks I go to go to the popular with Chapter Star, but it's about down. Gaidi, don't do bread it with your people, both jump clue at my guy, you'll all do, chop those people petty change. How long did the two car got to beat hard loo? Chief will make a boy dog took not smart the day I did. Couldn't take you when I quick book the monk, I bought you some big and gang up, so you're hungry. I jump a young boy and a slappy, that you took you when I did jump, I chopped the pop on your guy, you know, so you make good, you let me have the clump of guy, that what you can do, or you twitch and you say, okay, the wing. That's why you're right. I gave Brad, you would come today. That I hit from my precious and I knew that you could share about one more. What I told us, love you, Bliver. Hey, hey, look, I bet there. Look, I told us, but you told us. You want to put up your bad luck, Jim? Yeah, they are, but you see, you see, but I'll hold. Dog, I like them, I told them. Hey, we're trying to make a little bit of a boy. ពេលនោះឯងសិនអូខងនឹងបាហាទេក៏បានប្រយុទ្ធគ្នាលទ្ធផលចុងក្រោយនោះជ័យជម្នះគឺបានទៅលើសិនអូខងដល់ផ្ដូរគូប្រកួតឲ្យសន្លប់ទៅក្នុងទឹកទី3ហេតុដូច្នេះហើយម្ចាស់ខ្សែក៏បានទៅវិញគូពិភពលោកបានទៅលើសិនអូខងសិនអូខងបានរួចចាក់ពីទោសកែខ្លួនរួចហើយជូនសងខាងទៅចំឡងធរតាំងសិលបានសម្រេចក្លាយជាព្រះពោធិសត្វសូមចាំ